Hello everyone សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងអ្នកគ្រូទៀតហើយឥឡូវនេះយើងនឹងមានមេរៀនថ្មីរបស់យើងបន្ទាប់ដែលមានចំណងជើងថា Do you want a dog Do you want a dog មានន័យថាតើអ្នកទាំងអស់គ្នាចង់បានឆ្កែមួយក្បាលដែរទេតែថ្ងៃនេះមេរៀនរបស់យើងមិនមែនរៀនតែឈ្មោះឆ្កែហៅថាឆ្កែទេគឺយើងរៀនអំពីសត្វមួយចំនួនផងដែរអូខេឥឡូវយើងនឹងចាប់ផ្ដើមទាំងអស់គ្នាអូខេអញ្ចឹងក្នុងមេរៀននេះយើងមានពាក្យមួយចំនួនដែលមានពាក្យថាទី1អូខេអូខេអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងរៀនអំពីពាក្យមួយចំនួនដែលតាក់ទងជាមួយនឹងសត្វណាអញ្ចឹងយើងនឹងស្គាល់ជាមួយនឹងប្រភេទសត្វមួយចំនួននៅក្នុងភាសាអង់គ្លេសឥឡូវយើងមានពាក្យចំនួន6ដែលអ្នកទាំងអស់គ្នាត្រូវតែរៀនឥឡូវយើងចាប់ផ្ដើមដោយពាក្យទី1ខ្ញុំគិតថាអ្នកទាំងអស់គ្នាស្គាល់ហើយ dog មានន័យថាសត្វឆ្កែណាអ្នកណាខ្លះដែលស្រឡាញ់ឆ្កែអូខេអញ្ចឹងឆ្កែហៅថា dog dog មានន័យថាឆ្កែតមកទៀតពាក្យទី2នេះក៏ជឿថាអ្នកនរគ្នាធ្លាប់រៀនហើយជាមួយអ្នកគ្រូអានថា cat មានន័យថាឆ្មាចាអូខេអ្នកណាគេខ្លះស្រឡាញ់ឆ្មាអូខេ cat បន្តមកទៀតយើងមានពាក្យទី3អានថា bird មានន័យថាសត្វស្លាប់ណាបាក់សីតែម្ដងហៅថាបាក់សីក៏បានដែរបាក់សីមានន័យថាជាសត្វស្លាប់ណាសត្វណាដែលមានស្លាប់គេហៅថាបាក់សីអូខេ bird បាក់សីឬសត្វស្លាប់ fish មានន័យថាត្រីចាអ្នកនរគ្នានេះអានថា fish ហើយទៀត fish មានន័យថាត្រីតទៀត rabbit មានន័យថាសត្វតិចគ្នាយើងសត្វដែលជាវែងគេហៅថាសត្វទន្សាយណាទន្សាយស្គាល់ទន្សាយអត់គេហៅថា rabbit ទន្សាយតមកទៀតពីនេះអានថា turtle មានន័យថាសត្វអីគេអណ្ដើកណាសត្វអណ្ដើកអូខេឥឡូវយើងចាប់ផ្ដើមអានទាំងអស់គ្នា dog ឆ្កែ cat ឆ្មា bird បាក់សីសត្វស្លាប់ fish ត្រី rabbit ទន្សាយ turtle អណ្ដើកអូខេអញ្ចឹងឥឡូវយើងស្គាល់ពីសត្វឆ្កែឆ្មាបាក់សីត្រីទន្សាយនិងអណ្ដើកឥឡូវយើងមករៀនពីរបៀបសួរសំណួរឬក៏ប្រាប់ពីប្រភេទសត្វទាំងនេះណាតែឥឡូវយើងចាប់ផ្ដើមអូខេយើងប្រើ this is ទៀតហើយចា this is a 1 2 this is a this is a this is a this is
A 2 4 this is A ok គ្នាយើងឥឡូវយើងមកឧទាហរណ៍ទាំងអស់គ្នានៅពេលដែលយើងឃើញសត្វដែលយើងទៅរៀនមុនហ្នឹងនៅលើផ្លូវឬក៏នៅទីណាមួយហើយយើងចង់ណែនាំថាសត្វហ្នឹងគឺជាសត្វអីគេឬក៏មានគេសួរយើងអីគេយើងនឹងឆ្លើយទៅគេប្រាប់ណែនាំពីសត្វរបស់ហ្នឹងណាសត្វមួយហ្នឹងអញ្ចឹងឧទាហរណ៍យើងឃើញឆ្កែមួយក្បាលយើងនិយាយថាម៉េចពេលយើងឃើញឆ្កែមួយក្បាលយើងចង់ប្រាប់ថានោះគឺជាឆ្កែមួយក្បាលយើងនិយាយថា this is a dog this is a dog នេះគឺជាឆ្កែមួយក្បាលតទៀតនៅពេលយើងឃើញឆ្មាម្ដងយើងនិយាយថាម៉េចយើងនិយាយថា this is a cat អីនេះមានន័យថាមួយណាដល់ទៀត this is a cat this is a cat នេះគឺជាឆ្មាមួយក្បាលណាតមកទៀតឥឡូវឧទាហរណ៍យើងឃើញត្រីត្រីម្ដងបើឃើញត្រីមួយក្បាលយើងនិយាយថាម៉េចយើងនិយាយថា this is a អីគេឬក៏ a fishមានន័យថាត្រីអញ្ចឹងយើងចង់ប្រាប់ថានេះគឺជាត្រីមួយក្បាលយើងនិយាយថា this is a fish this is a fish this is a fish នេះគឺជាត្រីមួយក្បាលតទៀតឥឡូវយើងឃើញទន្សាយម្ដងពេលយើងឃើញទន្សាយមួយក្បាលយើងនិយាយថាម៉េចយើងនិយាយថា this is a rabbit ណាគឺយើងមានន័យថាទន្សាយ this is a rabbit ឬក៏ក៏បានឬក៏អីណា this is a rabbit this is a rabbit មានន័យថាទន្សាយមួយក្បាលណា a rabbit តទៀតឥឡូវយើងយើងឃើញសត្វចាបវិញគឺសត្វចាបកំពុងតែទុំលើកន្លែងណាមួយហើយយើងចង់និយាយថាអូនេះគឺជាសត្វចាបតែយើងនិយាយថាម៉េច this is a bird this is a bird មកទៀត this is a bird ណា this is a bird នេះគឺជាសត្វបក្សីមួយក្បាលឬក៏ចាបឬក៏អីក៏បានឲ្យតែវាចេះហើរយើងហៅថា bird ណា this is a bird នេះគឺជាសត្វបក្សីមួយក្បាលតទៀតពេលឥឡូវយើងនៅខ្វះអីគេយើងនៅខ្វះអណ្ដើកអញ្ចឹងឥឡូវយើងឃើញអណ្ដើកមួយក្បាលកំពុងតែដើរយឺតតែយើងចង់ប្រាប់គេថាអូនេះគឺជាអណ្ដើកយើងនិយាយថាម៉េចយើងនិយាយថា this is a turtle this is a turtle នេះគឺជាអណ្ដើកមួយក្បាលអូខេឥឡូវយើងចាប់ផ្ដើមអានទាំងអស់គ្នា this is a dog this is a dog នេះគឺជាឆ្កែមួយក្បាល this is a cat this is a cat នេះគឺជាឆ្មាមួយក្បាល this is a fish this is a fish នេះគឺជាត្រីមួយក្បាល this is a rabbit this is a rabbit នេះគឺជាទន្សាយមួយក្បាល this is a bird this is a bird មានន័យថានេះគឺជាបក្សីមួយក្បាល this is a turtle this is a turtle នេះគឺជាអណ្ដើកមួយក្បាលអូខេឥឡូវយើងមកចេះប្រាប់ពីរបៀបហៅឬក៏ឈ្មោះប្រាប់ពីឈ្មោះរបស់សត្វហើយឥឡូវយើងមកចូលដល់មេរៀនការអនុវត្តបន្តរបស់យើងទៀតតា ok một tiết ok ok គ្នាយើងនេះគឺជាមេរៀនរបស់យើងបន្តគឺយើងសួរថា do you want
no or yes I do want or như vậy tha I want mà nè mày đọc clip ngay kỹ ok rồi với con no I don't want chứ lại này kia số tha do you want sầm núa nó nên tha ta nè trong bán đa được tệ nè ta nè trong bán want này mình tha trong bán ai mới đa được tệ chứ bởi dân sai thay dân trong bán như người ta yes I want anh nâng máu rồi còn bây giờ trong bán đấy như người ta no I don't want màu ok lợi tí họ nè tí họ cái số thái do you want a cat ok ní chia tí họ nè do you want a cat cái số ta nè trong ban chma một ba là tệ ô tí họ thay dân trong ban chma một cái ba như vậy thầm mạch về cái sủa dân chơi thá yes bên tha ba được chưa I want a cat ba được chưa nhưng trong ban chma muối một cái ba yes I want a cat to tiệt bỏ ớt trong ban như vậy thì mày no I don't want a cat nè rất nguyên pì bà chọn bán thì số thật là được tế trong bán là yes trong bán là no nè ok lấy dương to ta tiệt được họ bao nhiêu cái số tha do you want a turtle lời tí họ tha cái cụ số thật này dân tha do you want a turtle này dân tha này dân kinh tịch mất trong bàn ạ lời tí họ thật này dân trong bàn này cụ là turtle còn ta khăm đầy chứ như vậy thăm mịch ở trong bàn này dân tha no I don't want a turtle ok lại những to tiết cái số tiết ha do you want a dog chân cái này cái số khi cho trong ban sky up cho những slide mà họ thì họ thay dưới trong bàn nó bị chở cái trong bàn chứ như vậy thì mày yes I want a dog sẽ mày thật cha được cái ba nên trong bán sky mùi to tiết cái số tiết tha do you want a rabbit do you want rabbit khi nhớ trong bàn đó trong bàn này cái rabbit tên sai á chứ như vậy má mà trong bán thay trong bàn thật ọt thì họ thay yes tiệt yes I want a rabbit nè nhưng trong bàn sai mũi lấy to tiết xu mà mắt tiết tha to tiết do you want a fish you want a fish để họ thấy dướng no trong bàn thấy rồi có lại một đầy nên ta no I don't want a fish I don't want a fish ok chẳng mình anh nói tí ho dân click bên nâng sân tức anh làm ăn tiết do you want a mình này thá ta nè trong bán ai đại tệ chẳng trong bán ai kê chứ nhưng bật hai màu bật hai không sầm luôn luôn ai màu tí ho do you want ice cream chứ nhưng ai xui chẳng các bạn này ta nè trong bán cà rè mé trong nhâm mé có bán rồi dân trong xui cho mỗi nâng ai sen các bạn này ok ta
ឥឡូវចម្លើយមាន2 yes បើ yes យើងឆ្លើយពេញមកយើងដាក់ yes I want ចុចគេសួរពីអីយើងឆ្លើយពីហ្នឹងមកឬក៏បើអត់ចង់បានទេយើងនិយាយថា no I don't want ចុចយើងថាគេសួរពីអីយើងឆ្លើយពីហ្នឹងដែរគាត់និយាយថាអត់ចង់បានតែឥឡូវឧទាហរណ៍ Do you want a cat Yes I want a cat No I don't want a cat ចឹងមាន2យកមួយណាក៏បានដែរតទៀត Do you want a turtle Do you want a turtle No I don't want a turtle No I don't want a turtle តទៀត Do you want a dog Do you want a dog Yes I want a dog Yes I want a dog Do you want a rabbit Do you want a rabbit Yes I want a rabbit Yes I want a rabbit Do you want a fish Do you want a fish No I don't want a fish No I don't want a fish អូខេតាគ្នាយើងអានទាំងអស់គ្នាណា Do you want a Yes I want a No I don't want a ចាប់ផ្ដើម Do you want a cat Yes I want a cat No I don't want a cat Do you want a turtle No I don't want a turtle Do you want a dog Yes I want a dog Do you want a rabbit Yes I want a rabbit Do you want a fish No I don't want a fish No I don't want a fish អូខេអញ្ចឹងជាថ្មីម្ដងទៀតមេរៀនរបស់យើងថ្ងៃនេះយើងមាន6ពាក្យយើងមានពាក្យថា dog cat យើងមានពាក្យថា bird យើងមានពាក្យថា fish យើងមានពាក្យថា rabbit ហើយនឹង turtle ហើយសង្ឃឹមថាគ្នាយើងចាំពីអត្ថន័យរបស់វាហើយនឹងក៏ចេះពីរបៀបណែនាំពួកវាផងដែរថាតើសត្វមួយណាគឺជាមានឈ្មោះអីគេក្នុងភាសាអង់គ្លេសយើងប្រើពាក្យថា this is ហើយមួយវិញទៀតអ្នកនរគ្នាក៏ចេះសួរសំណួរទៅកាន់អ្នកដទៃថាពួកគេចង់បានអីគេហើយក៏យើងចេះឆ្លើយសំណួរថាយើងចង់បានឬក៏មិនចង់បានអីគេដូចគ្នាដូច្នេះសង្ឃឹមថាមេរៀននេះអ្នកនរគ្នាអាចចាប់បានច្រើននិងអាចយកទៅប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃហើយចាំជួបគ្នានៅមេរៀនក្រោយ